ងគុកបាទជាផ្សារត្រីយើងមកមើលអតិជនដែលគាត់ប្រើប្រាស់ជាមួយនឹងជីរបស់ក្រុមហ៊ុន W បៃថ្លៃហើយគណៈពេលនេះគឺគាត់ចាប់ផ្ដើមធ្វើដីថ្មីទៀតហើយគាត់មកធ្វើដីថ្មីហើយថ្ងៃនេះគឺខ្ញុំមកខាងនេះគឺមកជួយធ្វើគាត់បាទមកជួយព្រោះគាត់ហើយទីនេះគ្រាប់ពូជដែលបានត្រាំជាមួយនឹងបាទត្រាំជាមួយនឹងជីរបស់ក្រុមហ៊ុនយើងឃើញថាដុះល្អស្រស់ល្អហើយលឿនទៀតបាទនេះរយៈពេលត្រាំតែមួយយប់ស្អាតតែមួយយប់ទេបាទគឺដុះជើងច្រើនមែនទែនបាទគឺដុះល្អណាស់បាទបាទស្មាតគ្នាតែម្ដងហើយនោះកន្លែងដែលយើងបាទត្រាំពូជបាទគឺយើងមានទឹកគឺយើងលាយជាមួយទឹកហើយយើងត្រាំវាបាទហើយសម្រាប់ទឹកនេះផងដែរគឺយើងយកទៅប្រើប្រាស់ទៅលើដំណាំអីផ្សេងទៀតក៏បានបាទទៅលើដំណាំហូបផ្លែគឺយើងអាចយកទៅបានដោយសារនៅក្នុងទឹកនេះវាមានសារជាតិជីស្រាប់បាទដោយសារក្រពូជយើងជីមកត្រាំជាមួយនឹងក្រពូជរបស់យើងហើយជីរបស់យើងគឺជីប្រភេទទឹកងាយស្រួលក្នុងការប្រើប្រាស់អញ្ចឹងជីយើងទៅដល់ទីស្រែបាទទៅវាស្រែទៅព្រោះតែម្ដងចំណែកសម្រាប់អតិថិជនរបស់ក្រុមហ៊ុន W Metalite គឺយើងផ្ដល់នៅសេវាកម្មក្នុងការចុកជួយបន្ថែមទៀតទៅលើអតិថិជនដែលប្រើប្រាស់ជាមួយនឹងជីរបស់ក្រុមហ៊ុនបាទអញ្ចឹងសូមបារម្ភបងប្អូនអរគ្នាទៅទស្សនានៅសកម្មភាពជាមួយនឹងក្រុមការងាររបស់ក្រុមហ៊ុន W Metalite នៅអាទិវាស្អែកសូមបាទសួស្ដីបងប្អូនអរគ្នាបាទនេះកម្មភាពរបស់ក្រុមការងារក្រុមហ៊ុន W Metalite បាទថ្ងៃនេះគឺយើងចុះមកធ្វើការព្រួសស្រូវជូនអតិជនបាទអញ្ចឹងគឺមរាសេវាកម្មតែម្ដងបាទនេះគឺយើងដាក់ម៉ាស៊ីនព្រោះយកព្រោះដៃឯងបាទនេះសម្រាប់ថ្នាលទៅព្រោះដីបាទគេធ្វើស្មារអញ្ចឹងគឺនៅតែអត់ទាន់ស្អាតបងល្អជាងនឹងមិនតិចតិចស្អាតបងស្មារស្មារហ្នឹងគាត់ថានេះយើងវានៅរៀងជិះជុំតិចអញ្ចឹងសម្រាប់អតិជនដែលប្រើប្រាស់ជាមួយនឹងជីរបស់ក្រុមហ៊ុន W Metalite គឺយើងនឹងចុះមកជួយការពីវិធីសាស្ត្រក្នុងការធ្វើបាទវិធីសាស្ត្រក្នុងការថែទាំបាទថាធ្វើយ៉ាងម៉េចធ្វើឲ្យត្រូវនឹងកាន់ទៅផលហើយនេះទៅលើក៏ពូជដែលបានត្រាំជីបាទជីបាទឃើញថាដុះល្អណាស់បាទអញ្ចឹងសម្រាប់ស្រូវដែលមានបញ្ហាទៅលើស្រូវអីនេះគឺជីរបស់យើងអាចជួយបានគឺយើងចុះអនុវត្តជាក់ស្ដែងតតតតែម្ដងអញ្ចឹងថាតើជាមើលទិន្នផលដែលប្រើជាមួយនឹងជីរបស់ហ៊ុនយើងវាល្អប៉ុណ្ណាហើយបានផលយ៉ាងម៉េចគឺយើងនៅខែក្រោយយើងនឹងធ្វើការថតផ្សាយទៀតបាទ